ប់តែហូបលីហាល្មមម៉ូតូគេដើរលក់អីចឹងណាថ្ងៃនេះធ្វើលីហាល្មមគូជូនម្ដងមើលអារៀបចំចិត្តទៅចកាអីហ្នឹងណាមានគេយកលៀសមកឲ្យមកថង់ព្រោះអីថ្ងៃហ្នឹងអាកាសធាតុក្តៅខ្លាំងសូម្បីតែអតនិយមក៏គាត់ប្រកាសដែរថាអ្នកនៅក្នុងខេត្តកំពង់ឆ្នាំងភ្នំពេញអីអញ្ចឹងទទួលរងអាកាសធាតុក្តៅខ្លាំងអញ្ចឹងណាបងប្អូនអញ្ចឹងហើយការហាលលៀសរបស់យើងគឺងាយងាយឆាប់ឆ្អិនមែនតែនដល់ពេលអញ្ចឹងបានលៀសមកថង់មកមានធ្វើអីគឺហាលថ្ងៃបងប្អូនឥឡូវគឺខ្ញុំមកច្បាច់លាងឲ្យវាអស់ដីឲ្យវាអស់ខែលេងអញ្ចឹងណាហើយយើងលាង4 5ទឹកទៅហើយទឹកថ្លាស្អាតហើយខ្ញុំក៏មកចាត់ម្ទេសដាក់ត្រាំជាមួយនឹងលៀសចំនួន3គ្រាប់ដើម្បីឲ្យវាខ្ជាក់ដីខ្ជាក់អីអញ្ចឹងណាបងប្អូនហើយខ្ញុំត្រាំហ្នឹងក៏ត្រាំប្រហែលជាកន្លះម៉ោងហើយបន្ទាប់ពីខ្ញុំដាក់ត្រាំចោលហើយក៏ខ្ញុំទៅឆ្លៀតធ្វើម្ហូបបាយថ្ងៃត្រង់ដែរតាមពីព្រឹកមកខ្ញុំភ្លេចលាបលេការពារក្តៅថ្ងៃបងប្អូនថ្ងៃនេះក្តៅខ្លាំងផងហើយអញ្ចឹងទៅក៏ខ្ញុំមកលាបជាមួយនឹង Shiny Skin ហ្មងទៅបងប្អូន Shiny Skin គឺជាលេការពារក្តៅថ្ងៃស្តង់ដារពីប្រទេសកូរ៉េមាន SPF ខ្ពស់ការពារកម្ដៅថ្ងៃបានខ្ពស់ធ្វើឲ្យមុខរបស់យើងមានសំណើមពេលមុខយើងកុំឲ្យឡើងអាចរុយឡើងជាំការពារកុំឲ្យមុខឡើងរោលកទួលក្រហមហើយសាច់លេស្រួលលាបបងប្អូនអត់កក់អត់បតាទេខ្ញុំលាបឲ្យហើយខ្ញុំក៏ចាប់ផ្ដើមធ្វើម្ហូបធ្វើម្ហូបឲ្យហើយនៅពេលហ្នឹងក៏ខ្ញុំទៅកាត់គល់សក្រីគល់អីដើម្បីបុកគ្រឿងប្រឡាក់លៀសហាលលៀសហាលខ្ញុំចម្លែកខុសគេតិចហើយបងប្អូនមានដាក់តាំងពីគល់សក្រីឆ្លៀតពេលខ្ញុំកំពុងបេះគ្រឿងហាន់គ្រឿងធ្វើគ្រឿងទុកប្រឡាក់លៀសហ្នឹងក៏ខ្ញុំដាំទឹកដើម្បីស្រោះលៀសដែរបងប្អូនដាំទឹកប៉ុន្តែទឹកដែលខ្ញុំដាំហ្នឹងភាគច្រើនគឺខ្ញុំអត់ដាំឲ្យវាពុះទេដោយសារតែពុះទៅឆ្អិនលៀសពេកអស់សាច់ហ៎បងប្អូនឥឡូវហ្នឹងគឺខ្ញុំមកហាន់គល់សក្រីខ្ញុំហាន់ម្ទេសហាន់ស្លឹកក្រូចស្លឹកអីអញ្ចឹងណាលៀសហាខ្ញុំអាចនឹងចម្លែកខុសពីបងប្អូនតែដោយសារដាក់គល់សក្រីហើយហាន់ម្ទេសហាន់អីមកបងប្អូនហើយខ្ញុំមានខ្ទឹមមានអីអញ្ចឹងហាន់អីហើយក៏យើងដាក់បុកវាអញ្ចឹងណាបងប្អូនពីកន្លងពេលបុកហ្នឹងក៏ខ្ញុំបុកជាមួយនឹងអំបិលក្រួសធម្មតាហើយនឹងប៊ីចេងដោយសារតាមអំបិលក្រួសធម្មតាឲ្យវាប្រៃដឹកអញ្ចឹងណាបងប្អូនហើយយើងធ្វើការបុកវាឲ្យមកឲ្យម៉ត់ឲ្យបែកមកជាមួយខ្ទឹមមួយស្លឹកក្រូចជាមួយម្ទេសហ្នឹងម្ទេសខ្ញុំដាក់5គ្រាប់ហើយលៀសខ្ញុំរៀងតិចដែរទេបងប្អូនអត់ច្រើនទេបុកគ្រឿងអីហើយខ្ញុំមើលលៀសខ្ញុំវារៀងហាមាត់ដែរហើយបងប្អូនខ្ញុំគិតថាប្រហែលជាវាខ្ជាក់ដីអស់ខ្លះហើយព្រោះខ្ញុំប្រញាប់ទៅចកាផងខ្ញុំក៏មកស្រង់វាខ្លះព្រោះទុកឆាខ្លះអញ្ចឹងណាលៀសហ្នឹងខ្ញុំស្រង់វាដាក់ហាលល្មមដែរទេបន្ទាប់មកខ្ញុំក៏ដាក់លាងវាដើម្បីឲ្យវាជ្រុះដីជ្រុះអីអញ្ចឹងណាបងប្អូនហើយទឹកខ្ញុំអត់ឲ្យពុះទេគឺក្តៅល្មមហ្មងគឺខ្ញុំយកមកចាក់ឲ្យចាក់តែមួយផ្លែទេបងប្អូនគឺខ្ញុំខ្លាចវាឆ្អិនជ្រុលខ្លាចវាហើបមាត់ទៅវាអស់ជាតិខ្ញុំក៏ចាក់ទឹកត្រជាក់ចូលដើម្បីលាងវាស្អាតទៀតអញ្ចឹងណាបងប្អូនហើយបន្តមកទៀតក៏ដួសវាដាក់ក្នុងចានដែកមកដើម្បីលាយគ្រឿងដួសគ្រឿងដែលយើងបានបុកមកហើយដាក់ស្លឹកខ្ទឹមដាក់អីមកហើយរួយជាមួយនឹងរ៉ូឌីហើយរួយជាមួយនឹងម្ទេសស្រួយបន្តិចព្រោះខ្ញុំចូលចិត្តរៀងហឹរដែរប៉ុន្តែខ្ញុំមិនអាចតម្រូវមាត់ខ្លួនឯងបានទេហើយដាក់កសផងភ្លេចដាក់កសខ្ញុំច្បល់ឡើងអស់ចិត្តហើយបាននឹកឃើញថាភ្លេចដាក់កសហើយយកវាមកហា ពេលហ្នឹងខ្ញុំហាទាំងកធនមកដោយសារអីលៀសតិចដែរហើយកធនហាទៅវាឆាប់ក្តៅដល់ពេលហារៀងជពាប់ជពាប់រៀងក្រៀមក្រៀមចិត្តស្ងួតទឹកអស់យើងរួយរ៉ូឌីបន្ថែមទៀតបីឲ្យវាមានរសជាតិឆ្ងាញ់អញ្ចឹងណាហើយខ្ញុំមិនមែនមកបរៀនបងប្អូនធ្វើទេខ្ញុំមកចែករំលែកជីវភាពរស់នៅប្រចាំថ្ងៃរបស់ខ្ញុំទេហើយអត់ទាន់ស្ងួតទេពេលនេះគឺថាលៀសហាខ្ញុំបានជីល្មមដើម្បីទៅចការហើយដោយសារវាអត់ទាន់ស្ងួតអញ្ចឹងខ្ញុំហាលវាបដើអីបដើថាជាតិមែនតែនបានអាដីហុយពីគូយន្តផងអីចឹងណាបងប្អូនមកដល់សែហ្នឹងគឺថាគឺជាខ្លាំងខ្លាំងតែម្ដងម្ដងហាលវាប្រហែលជា1ម៉ោងទៀតក៏ខ្ញុំមកភ្លក់អូយវេទនាបងប្អូនហើយអារឿងលៀសហាលហ្នឹងខ្ញុំពិបាកជាងគេគឺខាំហ្នឹងហ្មងព្រោះរាល់ដងខ្ញុំអត់សូវខាំឯលៀសភាគច្រើនគឺខ្ញុំយកសបកគ្នាវាហ្នឹងយកមកបកអញ្ចឹងណាហើយនេះខ្ញុំខកអើខ្ញុំខាំវាដើម្បីបានសបកអញ្ចឹងបើអត់ខាំអត់បានសបកទេពេលខ្ញុំខាំទៅវាចិត្តមានអារម្មណ៍ថាសគាសគាបងប្អូនហើយសម្រាប់សម្រួលទៅវីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំពីដើមដល់ចប់សុខភាពល្អទាំងអស់គ្នាណាបងប្អូន។